ស្តីបងប្អូនបាទនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអំពីកន្លែងដែលយើងមើលចំណូលរបស់យើងណាតែយើងមើលនៅកន្លែងណាអញ្ចឹងបងប្អូនចូលមកកាន់ account បងប្អូនហើយចូលមកកន្លែងត្រី3មកផាច់បាទអញ្ចឹងខ្ញុំបង្ហាញអំពីកន្លែងដែលយើងត្រូវមើលចំណូលណាគឺចូលមកកន្លែងត្រី3ហើយយកពាក្យថារង្វាន់ប្រាក់រង្វាន់របស់ខ្ញុំបាទចូលកន្លែងផ្លាស់ហ្នឹងមកបាទឥឡូវខ្ញុំនឹងបង្ហាញមួយមួយជូនទៅកាន់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងនៅខាងលើគេបង្អស់ដែលហៅថា DSUP bonus កន្លែងនេះបានន័យថាម៉េចបាទខ្ញុំចុចបើកឲ្យមើលកន្លែងនេះគឺជាចំណូលដែលចូលមកកាន់បងប្អូន នៅពេលដែលមានដៃគូចូលរួមតាមរយៈបងប្អូនប្រហែលអ្នកក៏ដោយឲ្យតែគេចាយលើតម្រូវការរបស់គេទិញអំបិលទិញស្ករទិញប៊ីចេងទិញទឹកត្រីទឹកស្អ៊ីវម៉ូតូឡានដែលគេឲ្យតែគេចាយបាទនៅក្នុងកម្មវិធីហ្នឹងណាឲ្យតែគេចាយគឺមានចំណូលចូលមកក្នុងប្រឡោះនេះបាទនេះចូលមកអញ្ចឹងឲ្យតែឃើញចូលមកបងប្អូនអាច claim យកទៅប្រើប្រាស់យកទៅចាយបានតែម្ដងបាទអញ្ចឹងខ្ញុំធ្លាប់បាន claim បាន11ដុល្លារដែរឥឡូវកើតមកទៀតហើយបាទអញ្ចឹងឲ្យតែដៃគូយើងគាត់ចាយលើតម្រូវការរបស់គាត់គឺចូលមកកន្លែងហ្នឹងហ្មងបាទអញ្ចឹងយើងថយក្រោយមកវិញទៀតបាទចូលក្នុងប្លោះទី2ទី2នេះបានន័យថាម៉េច UDS UP bonus កន្លែងនេះបានន័យថារាល់ដៃគូរបស់បងប្អូនទាំងអស់គ្នាពេលដែលគាត់រកលុយបានរកចំណូលបានតាមរយៈណាក៏ដោយនៅក្នុងកម្មវិធីហ្នឹងណាគាត់ចុច claim ចឹងឲ្យតែគាត់ចុច claim គឺមានចំណូលចូលមកកាន់បងប្អូនគឺ10%ដែរបាទឧទាហរណ៍ថាបងប្អូនប្រាប់ទៅកាន់មនុស្ស1000នាក់ចុះអញ្ចឹង1000នាក់ហ្នឹងពេលគាត់រកចំណូលបានគាត់ដកចំនួនសរុបទូទាំងក្រុមហ្នឹងបាន10000ដុល្លារអញ្ចឹងបងប្អូនបាន10%នៃ10000ដុល្លារដែរគឺចូលក្នុងប្លោះនេះឃើញទេបាន1000ដុល្លារដែរចូលក្នុងប្លោះហ្នឹងហើយយើងចុច claim មកយកមកប្រើប្រាស់បានតែម្ដងបាទអញ្ចឹងចាំណាកន្លែងនេះគឺសំដៅទៅលើដៃគូយើងគាត់រកចំណូលបានគាត់ដកគឺយើងទទួលបាន10%នៃចំណូលរបស់គាត់ដែរបាទមួយទៀតកន្លែងនេះកន្លែង PGUP bonus នេះគឺកន្លែង pairing កន្លែងចាប់គូណាកន្លែងនេះពេលដែលបងប្អូនទាំងអស់គ្នាមានដៃគូក្រុមឆ្វេងក្រុមស្ដាំឲ្យតែគាត់ចាយគឺមានបន្ទុកឡើងមកបែបហ្នឹងបាទមានឆ្វេងមានស្ដាំចឹងពេលដែលចាប់គូគឺចំណូលគុណនឹង10%នេះគុណនឹង10%គឺធ្លាក់មកខាងក្រោមនេះអញ្ចឹងធ្លាក់មកខាងក្រោមនេះយើងគ្រាន់តែ claim មកគឺយើងយកមកប្រើប្រាស់ចាយបានតែម្ដងខ្ញុំធ្លាប់បាន claim ចំនួន36ដុល្លាររួចហើយបាទណែ36ដុល្លាររួចហើយតែខ្ញុំចាប់គូបាន390ដុល្លារ390ដុល្លារគុណនឹង10%ទៅគឺជាចំណូលរបស់ខ្ញុំហ៎បាទអានឹងធ្លាក់មកឲ្យយើងយកមកប្រើប្រាស់រាល់ថ្ងៃហ្មងអញ្ចឹងអ្នកដែលមានក្រុមច្រើនក្រុមឆ្វេងក្រុមស្ដាំច្រើនគេចូលរួមបន្តបន្តគេចាយជាបន្តបន្តគឺលុយចូលរហូតអត់មានដែនកំណត់ទេកន្លែងហ្នឹងបាទខ្ញុំសុំថយក្រោយទៀតអញ្ចឹងមកកន្លែងប្រឡោះទី4បាទពីលើមកគឺប្រឡោះទី4កន្លែងនេះកន្លែងនេះពេលដែលបងប្អូនគ្រប់លក្ខខណ្ឌខ្លួនឯងហ្នឹងណាបាទបំពេញ KYC គ្រប់លក្ខខណ្ឌខ្លួនឯងហ្នឹងគឺទទួលបានមួយថ្ងៃគឺ0.025មួយថ្ងៃបានប៉ុណ្ណឹងមួយថ្ងៃបានប៉ុណ្ណឹងមួយថ្ងៃបានប៉ុណ្ណឹងបានអញ្ចឹងរហូតតទៅរៀងអើយមកហ្នឹងគឺរាល់ថ្ងៃគឺយើងបានអញ្ចឹងមកតែនៅខាងក្រោមនេះគឺជាចំណូលដែលបងប្អូនទទួលបានតាមរយៈយើងផ្ដល់ឱកាសទៅកាន់ដៃគូយើងបងប្អូនយើងសាច់ញាតិយើងមិត្តភ័ក្តិយើងឲ្យគាត់ចូលរួមតាមរយៈបងប្អូនជាបន្តបន្ទាប់អញ្ចឹងខ្ញុំបានផ្ដល់ឱកាសឲ្យដៃគូយើងគឺបាន19នាក់បាទអញ្ចឹង19នាក់អញ្ចឹងក្នុងមួយថ្ងៃគឺខ្ញុំទទួលបានប៉ុណ្ណេះនេះ0.0 0.47បាទសេនបាទជិត50សេនដែរក្នុងមួយថ្ងៃណាគឺខ្ញុំបានប៉ុណ្ណឹងចុះបើសិនខ្ញុំប្រាប់កាន់តែច្រើន5កាន់តែច្រើនគឺខ្ញុំបានកាន់តែច្រើនកន្លែងហ្នឹងខ្ញុំប្រាប់334នាក់អញ្ចឹងក្នុងមួយថ្ងៃខ្ញុំបាន8ដុល្លារជាងក្នុងមួយខែខ្ញុំបាន250ដុល្លារបាទបើខ្ញុំប្រាប់ដល់668នាក់គេគ្រប់លក្ខខណ្ឌខ្ញុំបានមួយថ្ងៃគឺ60000ជាងបាទ16ដុល្លារជាងដែរណាបាទ17ដុល្លារបាទតែបើមួយខែខ្ញុំបាន500ដុល្លារបាទនេះចូលមកក្នុងប្រឡោះហ្នឹងបាទនេះធ្លាក់មកខាងក្រោមនេះបាទបើយើងប្រាប់កាន់តែច្រើនគឺចំណូលចូលកាន់តែច្រើនហើយជាចំណូលអត់មានដែនកំណត់ទៀតបាទគឺអត់មានចេះរីងស្ងួតទេកន្លែងនេះគឺបានចឹងរហូតតទៅរឿងអើយមកបាទកន្លែងនេះខ្ញុំធ្លាប់ដកបាន9ដុល្លាររួចហើយបាទឥឡូវកើនមកទៀតហើយចិត្តដល់ពេលត្រូវដកទៀតហើយបាទ OK បងប្អូនអញ្ចឹងចូលទាំងប្រហែលចំណុចនេះគឺខ្ញុំបង្ហាញជូនដើម្បីបានយល់ខ្លះខ្លះបាទអំពីចំណូលណាបាទខាងក្រោមនេះ នៅពេលដែលបងប្អូនណែនាំដៃគូគឺកម្មវិធីផ្ដល់ជូនជាចំណែកម្ចាស់កម្មវិធីទាំងមូលហ្មងឬក៏ចំណែកជាម្ចាស់ចក្រវាល UO មានន័យថាម៉េច?មានន័យថា Universal Owner បាទចំណែកជាម្ចាស់ចក្រវាលអញ្ចឹងចំណែកនេះគឺយើងទទួលបានប្រមាណម៉ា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 នោះបាទវានឹងផលិតចំណូលជូនទៅកាន់បងប្អូនម្ដងទៀតបាទកន្លែងហ្នឹងគេយើងបានចំណូលក្នុងនាមគឺជាថៅកែម្ដងទៀតណាអញ្ចឹងវីដេអូនេះគឺខ្ញុំបង្ហាញត្រួសត្រាសតែប៉ុណ្ណឹងទេដើម្បីឲ្យបានយល់ខ្លះខ្លះអំពីកន្លែងប្រាក់រង្វាន់របស់ខ្ញុំបាទអញ្ចឹងបងប្អូនចាំមានចម្ងល់អីអាចតាក់ទងសួរបានបាទខ្ញុំបកស្រាយជូនបាទអរគុណច្រើនបាទ។